ខ្ញុំដឹងថានៅខេត្តកំពតនេះមានរបស់ឆ្ងាញ់ច្រើនមានអីខ្លះខេត្តកំពតមានអីខ្លះមានទុរេនមានអីទៀតប៉ុន្តែអ្នកខេត្តកំពតវាស្អាតស្អាតដែរតែមកដល់ជ្រូកបៃតងតាមផ្លូវហើយខាងនោះក៏ជួយរើសឲ្យទីទៀតចាញ់មកហើយអូខេអរគុណមកមកដល់នេះត្រៀមរាំម្ដងទៀតហើយនៅត្រៀមនៅខ្ញុំនៅសងតែមួយបាត់ទៀតទេណារាំមកអស់ទាំងអស់គ្នាណាតោះមានអ្នកណាចង់ឲ្យខ្ញុំថើបខ្លះបាត់ថាព្រៀមអុយ